យើងនឹងទាំងអស់គ្នាហើយថាអ្នកដាក់វាស់ម្នាក់គឺជាអ្នកដែលអំពាវនាវមនុស្សឬក៏ផ្ដល់ដំណឹងដល់មនុស្សអំពីប្រការខុសហើយជំរុញពួកគេឲ្យធ្វើប្រការដែលត្រូវចឹងកន្លែងនេះលុះត្រាតែអ្នកដែលដើរតួនាទីជាអ្នកដាក់វាស់នេះគឺមានចំណេះដឹងសំខាន់ណាស់ពីព្រោះថាប្រសិនបើគាត់មិនមានចំណេះដឹងទេនោះគឺគាត់មិនអាចបង្ហាញផ្លូវត្រូវ ដល់អ្នកដែលចង់បានត្រូវនោះទេពីព្រោះយើងឃើញថានប៊ីយើងមូហាម៉ាត់សុលឡាមជាគំរូសម្រាប់យើងទាំងអស់គ្នាព្រោះនប៊ីនឹងហើយជាអ្នកដែលដាក់វាស់មុនគេបង្អស់ជាមេដាក់វាស់នៅក្នុងសាសនាអ៊ីស្លាមសម័យអគិនសម័ននេះហើយការដាក់វាស់របស់នប៊ីគឺតាមលំនាំប្រើរបស់អល់ឡោះស៊ុបហានវតាឡាចឹងយើងឃើញថាការដាក់វាស់របស់នប៊ីនឹងហើយដែលជោគជ័យ ចឹងអ្នកដាក់វាស់ទាំងអស់ត្រូវតែយកលំនាំតាមនប៊ីយើងមូហាម៉ាត់សុលឡាមបានជោគជ័យចឹងចំណុចទី1ដែលអ៊ុលម៉ាពន្យល់ប្រាប់ថាលក្ខណៈពិសេសរបស់អ្នកដាក់វាស់ដែលចាំបាច់ត្រូវតែមានខាងដល់បាននោះគឺអ៊ីលមូចំណេះដឹងជាធម្មតាអ្វីដែលគាត់អំពាវនាវមនុស្សឬក៏បង្ហាញមើលទៅរកផ្លូវត្រូវលុះត្រាតែគាត់ភ្ជាប់មកជាមួយនៅអំណះអំណាងដែលថាចំណុចដែលត្រូវនោះគឺចំណុចណា ហើយអ្នកដាក់វាស់ទាំងអស់គឺត្រូវតែយកគោលជំនឿពីកូរ៉ានដែលជាច្បាប់ដើមរបស់សាសនាអ៊ីស្លាមហើយនិងសុន្នាហ៍របស់នប៊ីយើងមូហាម៉ាត់សុលឡាមគឺនប៊ីមូហាម៉ាត់ពីព្រោះការដាក់វាស់របស់មនុស្សនឹងមិនអាចជោគជ័យហើយអល់ឡោះនឹងមិនទទួលស្គាល់ទេលុះត្រាតែយកគោលជំនឿទាំងពីរនេះធ្វើជាប្រភពយោងដើម្បីឲ្យបានស្របតាមអ្វីដែលអល់ឡោះចង់បាន بسم الله الرحمن الرحيم قل هذه سبيلي أدعو إلى الله على بصيرة أنا ومن اتبعني وسبحان الله وما أنا من المشركين نقرأ سورة يوسف آيات 108 مين ديتا جونع مين برسح جهتا នេះគឺជាមេគីរបស់យើងជាផ្លូវជាមេគីជាចំណុចរបស់យើងដែលខ្ញុំសូមអំពាវនាវមនុស្សឬក៏ការក្រើនរបស់មនុស្សទៅកាន់ការធ្វើអ៊ីបាដាតជំនឿជាមួយអល់ឡោះតែមួយអាឡាបាសីរ៉ាតាមរយៈផោះតាងតាមរយៈអ៊ីលមូជាកន្លែងនេះអល់ឡោះជាម្ចាស់បានរំលឹកប្រាប់រ៉ាស៊ូលរបស់ទ្រង់ថាដាក់វាស់មនុស្សនេះ គឺត្រូវតែឋិតនៅលើអ៊ីលមូលើជំនេះដឹងហើយរ៉ាស៊ូលរបស់អល់ឡោះបានបន្តថាអានាវ៉ាម៉ានីតតាបាអានីហើយរូបខ្ញុំក៏ដូចជាអ្នកដែលអនុវត្តតាមខ្ញុំនេះក៏ត្រូវតែមានតួនាទីដាក់វាស់មនុស្សទៅតាមដោយយកអ៊ីលមូធ្វើជាអំណះអំណាងយកអ៊ីលមូធ្វើជាផ្ោះតាងដើម្បីបង្ហាញពួកគេទៅលើផ្លូវត្រូវវ៉ាស៊ុបហានអល់ឡោះវ៉ាម៉ាអានាមីនុលមុស្រីគីន ហើយស្អាតស្អំហើយអល់ឡោះស៊ុបហានជាម្ចាស់គឺរូបខ្ញុំមិនមែនជាអ្នកដែលឋិតនៅក្នុងចង្កោមអ្នកដែលជ្រឹកនៅអល់ឡោះជាម្ចាស់ទេដូច្នេះអ្វីដែលអល់ឡោះបានរំលឹកគឺរ៉ាស៊ូលមូហាម៉ាត់សុលឡាមនៅក្នុងបន្ទូលរបស់អល់ឡោះនេះគឺរ៉ាស៊ូលមានតួនាទីជាអ្នកដាក់វាស់មនុស្សទៅកាន់ការជំនឿចំពោះអល់ឡោះតែមួយហើយចំណុចសំខាន់គឺអាឡាបាសីរ៉ាគឺមានអ៊ីលមូ ជាអ៊ីលមូរបស់នប៊ីយើងមូហាម៉ាត់សុលឡាមគឺការបង្រៀនពីអល់ឡោះស៊ុបហានជាម្ចាស់ហើយសម្រាប់អ្នកដែលបន្តមកទៀតគឺត្រូវតែយកអ៊ីលមូនោះពីកុរអានហើយនឹងពីសុន្នាហ៍របស់នប៊ីសុលឡាមអ៊ុលម៉ាបានពន្យល់ថានប៊ីគឺលោកដាក់វាស់មនុស្សតាមអ៊ីលមូហើយវ៉ាអត់ទ្វាអ៊ូហ៊ូយ៉ាដូអ៊ូណាអ៊ីលឡោះអាឡាបាសីរ៉ាហើយបណ្ដាអ្នកដែលអនុវត្តតាមរ៉ាស៊ូលនោះអ្នកដែលមានតួនាទីជាអ្នកដែលដាក់វាស
ហើយបន្ទាប់ពីសាបតមកគឺតាប៊ីតាប៊ីតាប៊ីនហើយនឹងតាប៊ីតាប៊ីនមានអ្នកដែលតន់សម័យកាលនីមួយនីមួយគឺគេយកចម្លងពីអ៊ីលមូពីសម័យកាលនប៊ីយើងមូហាម៉ាត់សាឡាមមកបន្តបន្ទាប់រហូតដល់អ៊ូឡាម៉ាទាំង 4 ដែលល្បីល្បាញអ៊ូឡាម៉ាពីកោះអ៊ីស្លាមទាំង 4នេះគឺមានអ៊ីម៉ាមអាប៊ូហានីហ្វាអ៊ីម៉ាមម៉ាលីគីអ៊ីម៉ាមសាហ្វីនិងអ៊ីម៉ាមអាហ្មាត់ក៏សិតតែការអំពាវនាវឬក៏ការដាក់វ៉
ការដាវ៉ារបស់គាត់ជាមួយនឹងអ៊ីលមូមិនអាចថាមិនមានអ៊ីលមូបានទេព្រោះអ៊ីលមូទៅហើយជាដែនកំណត់សម្រាប់ថាតើចំណុចណាដែលអល់ឡោះរីដចំណុចណាដែលមិនអល់ឡោះមិនរីដមានអល់ឡោះយល់ព្រមឬអល់ឡោះមិនយល់ព្រមយ៉ាងដោយដែលលើកឡើងខាងដើមថាសារៈសំខាន់ណាស់រវាងអ្នកដែលទៅអំពាវនាវគេទៅរកផ្លូវត្រូវនេះគឺគាត់ត្រូវតែញែកឲ្យបានរវាងអ្វីដែលខុសអ្វីដែលត្រូវហើយអ្វីដែលអល់ឡោះរីដនិងអ្វីដែលអល់ឡោះមិនរីដហើយដែលជាពិសេសមួយណាហាឡលមួយណាហារ៉ាំឬក៏ចូលលកូលជំនឿថាមួយណាជាប្រការសិរិនអល់ឡោះមួយណាមិនសិរិនអល់ឡោះចឹងវាទាល់តែគាត់មានអ៊ីលមូទាល់តែមានចំណេះដឹងដើម្បីញែកឲ្យបានរវាងអ្វីដែលខុសនឹងត្រូវចឹងប្រសិនបើគ្មានអ៊ីលមូទេហូកុំវាមិនសំពរណើជាអ្នកដាក់វ៉ាទេมันអាចទៅទៅបង្ហាញគេថាតកមីកុំធ្វើអានេះត្រូវធ្វើមួយនេះប្រកាសជាសំណួរមកវិញហើយថាអ្វីទៅជាអំណះអំណាងអ្វីទៅជាផោះតាងដែលប្រើលិនកុំឲ្យធ្វើមួយនេះឬក៏ប្រើលិនឲ្យធ្វើមួយនេះគឺប្រកាសជាមានសំណួរនេះកើតឡើងហើយហើយបើទោះបីជាគាត់មិនមានសំណួរក៏អ្នកដាក់វ៉ាស់នេះគឺទៀមទីឲ្យមានការញែកពន្យល់តាមអ្វីដែលគាត់បានចេះដឹងដើម្បីឲ្យឃើញថាមួយណាដែលឋិតនៅក្នុងសុណាស់របស់នប៊ីហើយមួយណាមិនឋិតនៅក្នុងសុណាស់របស់នប៊ីប្រសិនបើយើងមើលនៅអ្វីដែលអ៊ុលឡាម៉ាពន្យល់ដោយភ្ជាប់មកជាមួយនឹងផាសតាងដែលជាបន្ទូលរបស់អល់ឡោះនិងប្រសាសន៍របស់នប៊ីអ៊ុម្មាត់អ៊ីស្លាមមិនមានការឆ្លោះទាស់ទេគ្នាទេរហូតដល់មានការមួយវាយប្រហារមួយមួយវាយប្រហារមួយអានេះគឺអត់អត់ដល់កម្រិតហ្នឹងទេមូលហេតុអីដោយសាររ៉ូសូលតែមួយច្បាប់តែមួយក៏ប៉ុន្តែដោយសារមនុស្សខ្លួនឯងនឹងឯងឬក៏ថាអ្នកដែលដើរតួនាទីជាអ្នកដែលដាក់វ៉ាស់ខ្លួនឯងនឹងឯងបានបោះបង់នៅច្បាប់ដើមនៃគោលជំនឿចំណុចយោងគឺកូរ៉ានហើយនៅសុណ្ណាហ៍របស់នប៊ីយកការពន្យល់យកការបកស្រាយតាមការនឹកឃើញឬក៏តាមអ្នកដែលលំអៀងទៅរកការមិនដើរតាមលំនាំរបស់រ៉ូសូលអាហ្នឹងហើយដែលនាំឲ្យមានបញ្ហាកើតឡើងយើងមើលនប៊ីយើងមូហាំម៉ាត់សុសឡាំអូឡាម៉ាដកស្រង់ប្រសាសន៍របស់នប៊ីដែលនប៊ីបានពន្យល់ប្រាប់មូអាសប៊ីនជាបលនៅពេលដែលនប៊ីតែងតាំងមូអាសប៊ីនជាបលទៅប្រទេសយេម៉ែននេះដើម្បីឲ្យដើរតួនាទីជាអ្នកដាក់វ៉ាស់មនុស្សចឹងពេលហ្នឹងនប៊ីយើងមូហាំម៉ាត់សុសឡាំបានរំលឹកមូអាសនៅក្នុងប្រសាសន៍របស់លោកថាអ៊ីននាកាសតតីកោមានមីនអាហ្លីលគីតាបមានន័យថាមូអាសឯងនឹងទៅដល់នឹងទៅជួបមនុស្សមួយក្រុមឬក៏ក្រុមមនុស្សនៃពួកអាហ្លីលគីតាបពួកអាហ្លីលគីតាបមានពួកយេហូឌីនិងពួកណាសរ៉ានីអាហ្លីលគីតាបបនុអ៊ីស្រាអែលហ្វាល់យ៉ាគុនអាវ៉ាលូម៉ាតដូអ៊ីឡៃហ៊ស្ហាដាតុអលឡាអ៊ីឡាហ៍អ៊ីឡឡោះចឹងដំបូងបំផុតដែលអ្នកឯងត្រូវចាប់ផ្ដើមដាក់វ៉ាស់អំពាវនាវបង្ហាញផ្លូវត្រូវផ្លូវខុសដល់អះលុលគីតាបនេះដំបូងគឺអ្នកឯងត្រូវអំពាវនាវពួកគេទៅរកកាលីម៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះស្ហាដាតុអលឡាអ៊ីឡឡោះវ៉ាអានណមូហាំម៉ាដរ៉ាស៊ូលុលឡោះនៅក្នុងរីវ៉ាយ៉ាត់ខ្លះថាវ៉ាអាននីរ៉ាស៊ូលុលឡោះចឹងដំបូងបំផុតគឺកាលីម៉ាស្ហាដាបន្ទាប់មកបានរាយរាប់អំពីសម្បេះយ៉ាងអំពីសកាត់អំពីបុះអំពីហាជីចឹងចំណុចនេះអ៊ុលឡាម៉ាដកស្រង់ថានប៊ីសសឡាមបានរំលឹកអ្នកដាវ៉ាអដាអ៊ីយ៉ាមូអាសប៊ីនជាបលនេះមុននឹងទៅដល់កន្លែងដែលខ្លួនត្រូវដាក់វ៉ាស់នេះត្រូវមានអ៊ីលមូត្រៀមមកហើយពីព្រោះធម្មតាអាលុលគីតាបគាត់នឹងសួរឬក៏យើងត្រូវបាយានប្រាប់គាត់នៅអ្វីដែលជាកតបកិច្ចក្នុងនាមគាត់ជាអ្នកឥស្លាមចំណុចនេះត្រូវមានអ៊ីលមូបើមិនជាអត់មានអ៊ីលមូទេគឺមិនអាចទៅដាក់វ៉ាស់ឬក៏បង្ហាញផ្លូវត្រូវឲ្យគេបានទេចឹងយើងមើលដំណើរដាក់វ៉ាស់របស់រ៉ូសូលក៏ដូចជាសរៈសហវត្តរបស់រ៉ូសូលដែលតន់ដែលនប៊ីនៅមានជីវិតហើយនប៊ីបញ្ជូនសាវ័តទៅដើម្បីទៅដាក់វ៉ាស់នេះដូចជាគំរូដល់ក្នុងសាច់រឿងនេះគឺមូអាសប៊ីនជាបលជាអ្នកដែលអ៊ុលឡាម៉ាបញ្យល់ថាសាវ័តក៏ដូចជាសាវ័តនិងអ៊ុលឡាម៉ាផ្សេងផ្សេងក្រោយមកទៀតបញ្យល់ថាមូអាសប៊ីនជាបលនេះគឺជាអ្នកដែលចេះហូកុំភីកោះខ្លាំងយល់អំពីប្រការហាឡាលប្រការហារ៉ាំយ៉ាងម៉េចអញ្ចឹងបាននប៊ីយកបញ្ជូនទៅអញ្ចឹងចង់សំដៅទៅលើថាជាអ្នកដែលមានអ៊ីលមូដើម្បីដើរតួនាទីជាអ្នកដាក់វ៉ាស់នេះអញ្ចឹងយើងមិនអាចคลายខ្លួនឬក៏មិនអាចធ្វើខ្លួនទៅជាអ្នកដែលអប់រំគេលើផ្លូវល្អបានប្រសិនបើយើងអត់មានចំណេះដឹងនោះទេយ៉ាងចំណុចនេះក៏យើងគួរតែពិចារណាឬក៏យើងគួរតែរំលឹកគ្នាថាចំពោះសំណួរដែលសួរថាតើមនុស្សបុគ្គលម្នាក់ដើម្បីคลายទៅជាអ្នកដាក់វ៉ាស់គេតើគាត់ត្រូវចេះចំណេះដល់កម្រិតណាអញ្ចឹងកន្លែងនេះ
Mình miên ca cầm nót na mùi tì. Đại thắng bật tòa tay chế cầm rật đi. Bán bán miên phía được cách trở đạo vạch. Cứ mình miên tì. Còn tới căn tài chế căn tài chán. Ông bí chế bác bảo Allah. Nâng rò sô bảo Allah căn tài chán. Cứ căn tài lọ. Còn bán tay đại ôn là mà lực lăng thăm mình miên đai cầm nót tì núp. Cứ trong chùm nói đài là bí là bí sallam bán đồng lực thà. Vân lì rũ anh đi và lâu ai dạ. Chô bùa nệ phát đòl. Ông bì khu nhóm, ta đòl mà nụ miên đây tha. Đã vah bằng hai mà nụ ông bì lâu trâu. Tam rồi dạ đại tử tuôn bán vì quát nịa. Xông bây tài mùi ai dạ. Chẳng cần lại nít. Chẳng dây tha cầm rắt đại dương chế bàn phần mán. Dương phần dối dương pháp kế trâm cầm rắt năng. Còn không có nông niêm dương chế nệ đài. Chẳng ôl bằng hai kia lực lâu trâu đài. Còn chế nệ đã vah mùi đài. Quán tới trâm cầm rắt năng. Chẳng miên đây tha. Mình ai đã cầm nọt thắng về tòa tay cầm rất ưu lầm ơ. Rưu cầm rất imam phần đi. Anh đang bàn dưỡng miền sức chứ nệ đạo quá. Mình đó là chân tỉ. Còn tay bờ miền. Nệ đại miền đó cầm rất đáng alhamdulillah hơi. Bà ca lo miền tay nói. Còn tay xua thầy dưỡng tôi có khăn đi. Nông niêm chứ nệ đại bàn chùm nệ đang thu bây tích ở đây. Chứ đang trâm cầm rất ở chú bác lo hơn nè. Cứ dưỡng miền tuôn này tí chứ nệ đại bồng phư cái trâm cầm rất đáng đại. Chân mình ai đó tuôn này tí tha. Prau kia ở phía là ổ. Rưu cơ cả hàm kia ở phía là khó. Ở phía là khó đi. Dương mình miên phía là cách tên đó. Ở tì. Miên tầng ổ. Đôi khả nỉa. Còn bà trâm cầm rất. Để dương ai. Phân dô kia bán. Chúng đánh nà mùi. Ủa tì hóa ta. Cô răn đại bà côn mà nè. Có riêng chết đăng ổng phía trâm tha. Phân dô lòng phía rưu dô tức xung bê giang. Rưu cơ cả pra tức đây. Lỏ giang mêch. Ảm mêch mình lỏ giang mêch. À nâng có dương miên tu này tì trâu tay. Phân lại. Xong rằm lại đây. Có át bán đăng. Rưu cơ át toàn chết đăng. Chứ dương miên tu này tì đôi khả nỉa. Mình ai thắng rôn chăm tại tục đại ủ lạ mơ Islam. Alhamdulillah hai có bàn tay dưới có miên nét đáy. Nếu khao mà vã, nếu có nét đáy. Là mình tụt ban chùm nét đăng phân dương. Có dưới tôi tại đa tuôn để tin đi tài. Chân còn lại nếu cứ chỉ bà ca mũi đáy. Mình đầm râu tha về tòa tài. Nét đáy miên chùm nét đăng khuôn khuôn. Trong cầm rách đi. Anh đừng bàn hào tha chỉ nét đáy đạo vã. Cứ mình đo cầm rách đi tìm.